ជ្រុងមួយនៃគំនិតកុំបន្សំបន្ទាប់ពីចំណាយតែត្រូវចំណាយបន្ទាប់ពីសន្សំរួចចង់មានកុំស្អប់អ្នកមានតាមទ្រឹស្ដីអ្នកក្រគេនិយាយថាធ្វើការដើម្បីលុយតែអ្នកមានគេធ្វើការដើម្បីគោលដៅអ្នកមិនអាចមានសេរីភាពឡើយប្រសិនបើអ្នកគ្មានសេរីភាពហិរញ្ញវត្ថុកាត់មកក្រមិនមែនជាកំហុសស្លាប់ទៅវិញក្រជាកំហុសរបស់អ្នករូបឺតគីយូសាគីក៏បានលើកឡើងថាលុយមិនអាចធ្វើឲ្យអ្នកមានបានទេបើលោកអ្នកមានគំនិតមួយបើលោកអ្នកមានគំនិតមួយហើយធ្វើវាទៅកុំគិតច្រើនទំហំជោគជ័យរបស់អ្នកវាស់វែងដោយកម្លាំងនៃចំណង់របស់អ្នកចង់មានសេរីភាពហិរញ្ញវត្ថុផ្ដោតលើចំណូលអកម្មខ្ញុំគ្រាន់តែខំប្រឹងសំណាងរបស់ខ្ញុំក៏កាន់តែច្រើនឪពុកអ្នកក្រប្រាប់ខ្ញុំថាកូនមិនអាចទិញវាបានទេឪពុកអ្នកមានបានប្រាប់ខ្ញុំថាកូនត្រូវសួរថាតើធ្វើម៉េចទិញវាបានបដូរការផ្ដោតរបស់អ្នកពីការរកលុយទៅជាការបំរើមនុស្សឲ្យច្រើនលុយនឹងឈរចូលមកទ្របចិញ្ចឹមអ្នកបំណុលស៊ីអ្នកខ្ញុំមិនស្អប់សាលាតែខ្ញុំចូលចិត្តបន្តការរៀនសូត្រខ្ញុំអាចក្លាយជាអ្នកមាន